ស្ថាបនិកគណៈបកបេះដូងជាតិថាការសម្រេចរបស់ក្រសួងមហាផ្ទៃដែលមិនចុះបញ្ជីឲ្យគណៈបកខុសនីតិវិធីច្បាប់សង្គមស៊ីវិលថាការដោះលែងសកម្មជនស្ថិតក្នុងទម្រង់នៃការរឹតបន្តឹងសិទ្ធិសេរីភាពអតីតនាយកព័ត៌មានវិទ្យុអេស៊ីសេរីទាមទារឲ្យតុលាការទម្លាក់ចោលបទចោទប្រកាន់ប្រឆាំងនឹងពួកគេជីវករឆ្នេរជ្រោយដងស្នើអាជ្ញាធរខេត្តកែបកាយដីចេញពីគម្រោងអភិវឌ្ឍន៍ដែលប៉ះពាល់ដល់ការលក់ដូររួមនឹងព័ត៌មានផ្សេងផ្សេងមួយចំនួនទៀតចាជាបន្តទៅនេះនាងខ្ញុំខែសុនងសូមជូនព័ត៌មានទាំងនេះពុស្ដាចលនានជាទីមេត្រីស្ថាបនិកគណៈបកបេះដូងជាតិអះអាងថាការដែលក្រសួងមហាផ្ទៃសម្រេចមិនចុះបញ្ជីឲ្យគណៈបករបស់លោកក្រុមហេតុផលកំហុសឆ្គងស្នាមមេដៃរបស់អ្នកគាំទ្រគឺជាការអនុវត្តខុសនីតិវិធីច្បាប់ស្ដីពីគណៈបកនយោបាយប៉ុន្តែមន្ត្រីជាន់ខ្ពស់ក្រសួងមហាផ្ទៃអះអាងថាក្រសួងបានអនុវត្តត្រឹមត្រូវតាមច្បាប់ដោយគ្មានការរើសអើងនិន្នាការគណៈបកនយោបាយណាមួយឡើយចាអ្នកស្រីម៉ៅសុធានីរាយការណ៍ព័ត៌មាននេះគណៈបកបេះដូងជាតិចាត់ទុកទង្វើរបស់ក្រសួងមហាផ្ទៃថាជាការធ្វើទុកបុកម្នេញនិងបំផិតបំភ័យលើគណៈបកនយោបាយដែលមាននិន្នាការផ្ទុយចាត់ស្ថាបនិកគណៈបកបេះដូងជាតិលោកសៀមភ្លុកថ្លែងប្រាប់អសីស្រីនៅថ្ងៃទី13ខែវិច្ឆិកាថារបាយការណ៍ដែលក្រសួងមហាផ្ទៃផ្ញើជូនទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឱ្យបែកធ្លាយតាមបណ្ដាញសង្គមកន្លងមកនេះមិនមែនជាសេចក្តីសម្រេចរបស់ក្រសួងមហាផ្ទៃនោះទេពីព្រោះរហូតមកដល់ពេលនេះលោកនៅមិនទាន់បានទទួលសេចក្តីសម្រេចរបស់ក្រសួងនៅឡើយចាយ៉ាងណាក្តីលោកសោកស្ដាយចំពោះក្រសួងមហាផ្ទៃដែលមិនបានអនុវត្តទូនីតិតាមនីតិវិធីច្បាប់ហើយដែលធ្វើការងារលើសពីសមត្ថភាពរបស់ខ្លួនដើម្បីយកលេសបដិសេធមិនចុះបញ្ជីឲ្យគណៈបកបេះដូងជាតិចាលោកសៀមភ្លុកថ្លែងថាការដែលក្រសួងមិនព្រមចុះបញ្ជីឲ្យគណៈបកបេះដូងជាតិហើយថែមទាំងចង់ប្តឹងលោកទៅតុលាការទៀតនោះគឺជាការធ្វើទុកបុកម្នេញលើគណៈបកនយោបាយនិងសកម្មជនណាដែលមាននិន្នាការផ្ទុយឬក៏មិនធ្វើតាមការណែនាំរបស់គណៈបកកាន់អំណាចយើងមានតម្លៃក៏ហើយយើងមានអំណះអំណាងសម្រាប់តទល់បានគេហៅថាមានវិមតិពួកអាសនៈមេដៃហ្នឹងវាមិនមែនបង្កទស្សនកម្មហៅថាខុសឆាប៉ះពាល់ដល់ប្រជាសង្គមឬពលណាទេពីព្រោះអានេះក៏ទៅជាការតាក់ពាក្យការសុំចុះបញ្ជីឲ្យបើកន្លែងណាមិនច្បាស់ក៏សួងត្រូវតែបដិសេធអាមិនច្បាស់ហ្នឹងឲ្យយើងមិនពេញឡើងវិញព្រោះការចុះបញ្ជីទៅជាសំណុំរឿងទុកព្រមតនវិញវាអត់មានពិភពលោកហ្នឹងហើយច្បាប់ទុកខ្មែរហ្នឹងក៏វាអត់មានដែរជាប្រតិកម្មនេះធ្វើឡើងនៅបន្ទាប់ពីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងបានផ្ញើរបាយការណ៍ពាក់ព័ន្ធការចុះបញ្ជីរបស់គណៈបកបេះដូងជាតិទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី8ខែវិច្ឆិកាដោយចោទថាមេដៃបុគ្គល20នាក់ខុសពីស្នាមមេដៃពីក្នុងអត្តសញ្ញាណប័ណ្ណហើយ20នាក់ទៀតផ្តិតលើឈ្មោះបុគ្គល54នាក់ហើយបុគ្គល74នាក់មានភាពមិនប្រក្រតីឬក៏ក្លែងស្នាមមេដៃចាក់ក្រសួងមហាផ្ទៃចាប់ប្រកាន់ទៀតថាស្នាមមេដៃបុគ្គល7300នាក់ខូចគុណភាពមិនអាចធ្វើកសោវិច័យរួមទាំងស្នាមមេដៃមិនប្រក្រតីធ្ងន់ធ្ងរចំនួន5នាក់ផ្តិតលើឈ្មោះបុគ្គលចំនួន21នាក់ទៀតចារអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រប្រាប់អសីស្រីបន្ថែមថាក្រសួងមហាផ្ទៃបានសម្រេចបញ្ចុះបញ្ជីឲ្យគណៈបកបេះដូងជាតិនោះទេដោយសារតែស្ថាបនិកគណៈបកនេះមិនបានអនុវត្តតាមការណែនាំរបស់ក្រសួងលោកថ្លែងទៀតថាក្រសួងបានសម្រេចយកស្នាមមេដៃរបស់សមាជិកគណៈបកនោះទៅធ្វើកសោវិច័យហើយរកឃើញភាពមិនប្រក្រតីមួយចំនួនដែលលោកយល់ថាគណៈបកបេះដូងជាតិមានចេតនាទុច្ចរិតជាលោកខៀវសុភ័ក្របញ្ជាក់ថាក្រសួងនឹងប្តឹងស្ថាបនិកគណៈបកបេះដូងជាតិទៅតុលាការនិងចាត់វិធានការផ្លូវច្បាប់ចំពោះបុគ្គលដែលក្លែងបន្លំស្នាមមេដៃផងដែរបើរឿងអាយកណេទេសូមកាយុបៃសូមអរគុណស្វាត្រង់យន្តធរសូមកាប៉ណ្ដឹងទេកុំលេងបន្លំរីឯរហូតដល់គេមិនដឹងឈ្មោះឲ្យតាំងទៅអែបអបបរទេសមួយចំនួនពីណាទៅណាទៅរវល់គេឲ្យកលាស្វ័យបរទេសអន្តរជាតិជួយកន្លងមកហើយសូមអន្តរជាតិទាំងអស់វាតាខ្ញុំជួយអីទុកឲ្យតតាំងផ្លូវច្បាប់ជាទោះជាយ៉ាងណាលោកសៀមភ្លុកបញ្ជាក់ថាតាមច្បាប់ប្រសិនបើក្រសួងរកឃើញកំហុសឆ្គងលើស្នាមមេដៃក្រសួងមានសិទ្ធិត្រឹមតែបដិសេធនិងតម្រូវឲ្យគណៈបកនយោបាយបំពេញលក្ខខណ្ឌប៉ុណ្ណោះប៉ុន្តែគ្មាននីតិវិធីណាប្តឹងទៅតុលាការនោះឡើយចាលោកក៏បានបញ្ជាក់ថាគណៈបកបេះដូងជាតិមិនបារម្ភចំពោះការចាប់ប្រកាន់របស់ក្រសួងមហាផ្ទៃពីព្រោះលោកមានអំណះអំណាងគ្រប់គ្រាន់ដើម្បីតតាំងក្តីនៅតុលាការ
ចាជុំវិញរឿងនេះមន្ត្រីជាន់ខ្ពស់ផ្នែកអង្កេតនិងតស៊ូមតិនៃអង្គការ KHMER លោកកនសវាងមានប្រសាសន៍ថាគណៈបកនយោបាយណាដែលបកកាន់អំណាចមើលឃើញថាមានមេដឹកនាំបកប្រឆាំងនៅពីក្រោយគណៈបកនោះទំនងពិបាកក្នុងការស្នើចុះបញ្ជីគណៈបកនៅឯក្រសួងមហាផ្ទៃជាលោកបញ្ជាក់ថាច្បាប់ពមានចែងអំពីអ្នកគ្រប់គ្រងគណៈបកដែលក្រសួងមហាផ្ទៃរកឃើញករណីក្លែងបន្លំឆ្នាំមេដៃហើយអាជ្ញាធរត្រូវប្តឹងពួកគាត់ទៅតុលាការនោះទេចាលោកបញ្ជាក់ថារូបភាពបែបនេះហាក់បង្ហាញពីការរើអើងនិន្នាការខណៈដែលគណៈបកនយោបាយផ្សេងទៀតក្រសួងអនុញ្ញាតឲ្យបានចុះបញ្ជីយ៉ាងឆាប់រហ័សជាលោកបន្ថែមថាក្រុមអង្គការសង្គមស៊ីវិលទាមទារអាជ្ញាធរបើកលំហសេរីដោយឈលលើគោលការណ៍ស្មារតីគ្នានិងត្រូវព្រួតពិនិត្យជុំវិញរឿងនេះឡើងវិញតើស្អីដែលជាការបញ្ជាក់ឲ្យយកមកប្រាប់ទៅដល់គណៈបកយោបាយដែលសុំចុំជីនងឲ្យគាត់មានការកែតម្រូវវិញទេមានពេលវេលាទុកឲ្យដែរទេអានឹងដែលជារឿងសំខាន់នៅក្នុងនីតិវិធីអញ្ចឹងរឿងនីតិវិធីគឺបែបហ្នឹងបាទហើយมันមានចែកបះថាតើมันគ្រប់ជុំជ្រោយនឹងត្រូវប្តឹងទៅតុលាការអីវាអត់មានបានលើកឡើងរឿងហ្នឹងទេគេគាត់ថាហ្នឹងបកស័តបញ្ចុំជីឲ្យមានការរងដល់អំពីការចុំជីនឹងបន្តជាលោកសៀមផ្លុកឲ្យដឹងថាសប្តាហ៍ក្រោយនេះលោកនឹងជួបជាមួយនឹងតំណាងស្ថានទូតប្រជាធិបតេយ្យមួយចំនួនដើម្បីស្វាស្វែងរកអន្តរាគមន៍ជុំវិញការរដ្ឋបတ်របស់ក្រសួងមហាផ្ទៃចា៎នាងខ្ញុំម៉ៃសុធានីវិទ្យុអាស៊ីស្រីប្រធានាធិបតី Washington ចា៎លោកនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីចា៎តកតងទៅនឹងសំណុំរឿងគណៈបកប្រឆាំងវិញតុលាការខេត្តកំពង់ស្ពឺសម្រេចដោះលែងមេឃុំជាប់ឆ្នោតរបស់គណៈបកសង្គ្រោះជាតិនៅឃុំត្រែងត្រយឹងគឺអ្នកស្រីកឹមតុលាចេញពីពន្ធនាគារហើយកាលពីថ្ងៃទី13ខែវិច្ឆិកាម្សិលមិញអ្នកស្រីត្រូវបានសមត្ថកិច្ចចាប់ឃុំខ្លួនកាលពីថ្ងៃទី23ខែវិច្ឆិកាពីបទញុះញង់ឲ្យប្រព្រឹត្តបទល្មើសឧក្រិដ្ឋជាអាតដោយសារអ្នកស្រីនិងសកម្មជនគណៈបកសង្គ្រោះជាតិមួយចំនួនទៀតជួបជុំគ្នាបរិភោគនំបញ្ចុកនិងបង្ហោះសារគាំទ្រលោកកឹមសុខានិងលោកសំរងស៊ីជាមនុស្សតែមួយព្រមទាំងបង្ហោះសារគាំទ្រដំណើរមាតុភូមិនិវត្តន៍របស់លោកសំរងស៊ីកាលពីចុងឆ្នាំ2019អ្នកស្រីកឹមតូឡាបានប្រាប់វិទ្យុអាស៊ីសេរីកាលពីយប់ថ្ងៃសៅរ៍ថាតុលាការខេត្តកំពង់ស្ពឺបានកាត់ទោសអ្នកស្រីឲ្យជាប់ពន្ធនាគារមួយឆ្នាំនិងបង់ប្រាក់ពិន័យចំនួន2លានរៀលប៉ុន្តែអ្នកស្រីមិនព្រមក៏ប្តឹងបន្តទៅសាលាឧទ្ធរណ៍អ្នកស្រីបញ្ជាក់ថាអ្នកស្រីគ្មានកំហុសអ្វីទេព្រោះមិនបានចូលរួមធ្វើសកម្មភាពនយោបាយណាមួយឡើយក្រោយពីតុលាការបានរំលាយគណៈបកសង្គ្រោះជាតិមកតែមានរងសុវ័យចិត្តបានជួបជុំបងប្អូនម៉ែឪវិញក្នុងពន្ធនាគារធម្មតាមានប្រវត្តិជាងយើងនៅសេរីភាពខាងក្រៅទេអ្វីគ្រប់យ៉ាងយើងត្រូវទ្រាំព្រោះដោយសារយើងក៏មិនដឹងថាគោលដៅការចេញរយៈពេលណាការជាប់ទោសពីតុលាការយកទៅនេះមួយឆ្នាំហើយបងលុយពីមានតែពេលចឹងទៅខ្ញុំអត់ព្រមអត់ទទួលចឹងខ្ញុំឡើងតបទៀតហើយគេឡាតសាក់ជួចូលឡើងចឹងទៅខ្ញុំក៏ឆ្លើយទៅតាមហេតុផលដែលតងន់តរខ្ញុំអត់ត្រូវទទួលទេខ្ញុំព្រោះខ្ញុំអត់ខុសអីហើយទៅឆ្លាតតកាត់ឲ្យខ្ញុំត្រឹម3ខែប៉ុន្តែខ្ញុំចាប់3ខែ20ថ្ងៃក្នុងពន្ធនាគារមេឃុំជាប់ឆ្នោតនៃគណៈបកសង្គ្រោះជាតិនៅឃុំត្រែងត្រយឹងអ្នកស្រីកឹមតូឡាធ្លាប់បានភៀសខ្លួនទៅរស់នៅប្រទេសថៃមួយរយៈកាលពីដើមឆ្នាំ2019ក្រោយតុលាការខេត្តកំពង់ស្ពឺបានកោះហៅទៅបំភ្លឺរឿងបង្ហោះសារគាំទ្រមេដឹកនាំគណៈបកសង្គ្រោះជាតិនិងគាំទ្រដំណើរមាតុភូមិនិវត្តន៍របស់លោកសំរងស៊ីអ្នកស្រីបានសម្រេចវិលត្រឡប់មកប្រទេសកម្ពុជាវិញក្រោយពីមេដឹកនាំក្រុងភ្នំពេញលោកហ៊ុនសែនបានបញ្ជាឲ្យតុលាការនិងអាជ្ញាធរទម្លាក់ចោលរាល់ការចោទប្រកាន់លើសកម្មជនគណៈបកប្រឆាំងទាំងអស់ចាលោកនាងកញ្ញាប្រិមម្នាក់ស្ដាប់ជាទីមេត្រីចាតកតងទៅនឹងសេចក្តីរាយការណ៍អំពីការដោះលែងសកម្មជនឯនេះវិញអង្គការសង្គមស៊ីវិលហៅការដោះលែងសកម្មជនទ្រង់ទ្រាយធំសរុបជាង20នាក់ថាអយុត្តិធម៌និងមានទម្រង់ជាការរឹតបន្តឹងសិទ្ធិសេរីភាពពួកគេខាងក្រៅពន្ធនាគាររីឯអ្នកច្បាប់ថាតុលាការមិនអាចដាក់លក្ខខណ្ឌណាប៉ះពាល់ដល់សិទ្ធិបញ្ចេញមតិឬសេរីភាពជាមូលដ្ឋានដែលធានាដោយរដ្ឋធម្មនុញ្ញនោះឡើយក្រុមអ្នកឃ្លាំមើលសិទ្ធិមនុស្សរិះគន់តុលាការនិងអាជ្ញាធរដែលមិនព្រមផ្តល់សិទ្ធិសេរីភាពពេញលេញឲ្យក្រុមសកម្មជនពួកគេទាមទារឲ្យតុលាការដកលក្ខខណ្ឌទាំងអស់វិញនិងទម្លាក់ចោលនូវបទចោទដើម្បីឲ្យសកម្មជនអាចធ្វើសកម្មភាពសង្គមការពារបរិស្ថាននិងហ៊ានបញ្ចេញមតិបានពេញលេញឡើងវិញអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកសឹងសែនករណាស្វាគមន៍ចំពោះការដោះលែងសកម្មជនទាំងអស់ប៉ុន្តែលោកព្រួយបារម្ភថាការដោះលែងដោយភ្ជាប់លក្ខខណ្ឌតឹងរ៉ឹងជាច្រើនមកជាមួយនេះ
គឺជាការដាក់កម្រិតលក្ខខណ្ឌដល់សកម្មជនក្នុងការចូលរួមការពៀផលប្រយោជន៍ជាតិបន្ថែមពីនេះលោកយល់ថាថ្មីបកការដោះលែងនេះហាក់បន្ធូរបន្ថយភាពតានតឹងក្នុងសង្គមប៉ុន្តែស្ថានភាពលទ្ធិប្រជាធិបតេយ្យកម្ពុជានៅតែមិនទាន់មានភាពប្រសើរនៅឡើយទេដល់តែខាងរដ្ឋាភិបាលឬក៏អ្នកអនុវត្តមកធ្វើយ៉ាងណាឲ្យយល់អំពីអ្វីដែលជាគោលបំណងនិងឆន្ទៈរបស់ពួកគាត់ក្នុងនាមជាប្រជាពលរដ្ឋដើម្បីចូលរួមប្រឡូកនៅក្នុងការជួយទៅដល់សង្គមជាតិរបស់ខ្លួនស្របតាមរដ្ឋធម្មនុញ្ញមាត្រា35ដែលពលរដ្ឋគ្រប់រូបមានសិទ្ធិសកម្មក្នុងការចូលរួមជីវភាពសង្គមសេដ្ឋកិច្ចនយោបាយអីទាំងអស់ហ្នឹងស្រដៀងគ្នានេះនាយកាប្រតិបត្តិនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាអ្នកស្រីច័ន្ទសុភីយល់ថាសំណុំរឿងសកម្មជននេះហាក់បង្ហាញរបត់ថ្មីនៃប្រព័ន្ធតុលាការនៅកម្ពុជាតាមរយៈការផ្ជួសទោសនិងការដាក់ឲ្យឋិតក្រោមការត្រួតពិនិត្យរយៈពេលយូរមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាក៏ស្វាគមន៍ចំពោះការដោះលែងសកម្មជនសិទ្ធិមនុស្សបរិស្ថាននិងសកម្មជនសង្គមនាពេលចុងក្រោយនេះដែរប៉ុន្តែការសម្រេចឲ្យសកម្មជនទាំងឡាយមានទោសនោះគឺជាចេតនាព្យាយាមធ្វើឲ្យការចាប់ខ្លួននិងការយាយីតាមទំនើងចិត្តលើសកម្មជនកន្លងមកคล้ายជាភាពស្របច្បាប់ចំណែកការដាក់សកម្មជនឲ្យឋិតក្រោមការត្រួតពិនិត្យរបស់តុលាការវិញអង្គការសិទ្ធិមនុស្សដដែលចាត់ទុកថានេះគឺជាការផ្ដល់អំណាចឲ្យអាជ្ញាធរតាមដានសកម្មភាពនិងការងាររបស់សកម្មជនអ្នកស្រីច័ន្ទសុភីពន្យល់ថាចំណាត់ការនេះនឹងអាចរារាំងលទ្ធភាពក្នុងការអនុវត្តសិទ្ធិសេរីភាពជាមូលដ្ឋានរបស់ពួកគេជាមួយគ្នានេះមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាក៏អំពាវនាវឲ្យសមត្ថកិច្ចដោះលែងអ្នកជាប់ឃុំដោយសារតែការអនុវត្តសេរីភាពជាមូលដ្ឋានផ្សេងៗទៀតហើយទម្លាក់ចោលបទចោទទាំងអស់ពីសកម្មជនជាប់ឃុំប្រតិកម្មរបស់ក្រុមអង្គការសិទ្ធិមនុស្សនេះធ្វើឡើងក្រោយពេលតុលាការផ្ដន្ទាទោសសកម្មជននិងអ្នកការពារសិទ្ធិជាបន្តបន្ទាប់ឲ្យមានទោសតែបានកាត់តម្រឹមទោសជាប់ពន្ធនាគារជាង1ឆ្នាំហើយព្យួរទោសនៅសាលគិតពីថ្ងៃទី5ដល់ថ្ងៃទី12ខែវិច្ឆិកាតុលាការបានដោះលែងសកម្មជនជាង20នាក់ឲ្យនៅក្រៅឃុំប៉ុន្តែភ្ជាប់លក្ខខណ្ឌជាច្រើនដូចជាការតម្រូវឲ្យសកម្មជនទាំងអស់ឋិតក្រោមការឃ្លាំមើលតាមដានរបស់សមត្ថកិច្ចជាច្រើនឆ្នាំការបង្ហាញខ្លួនរាល់ខែនិងចូលខ្លួនតាមការកោះហៅរបស់សមត្ថកិច្ចនិងតុលាការព្រមទាំងការហាមឃាត់សកម្មភាពជាច្រើនទៀតក្រុមសកម្មជនជាប់បំរាមទាំងនេះហើយការឃុំខ្លួនជាង1ឆ្នាំមកនេះថាអយុត្តិធម៌និងទាមទារឲ្យតុលាការទម្លាក់ចោលបទចោទហើយផ្ដល់សិទ្ធិសេរីភាពពេញទីដល់ពួកគេវិញសកម្មជនបរិស្ថានកញ្ញាភួនកៅរស្មីមានចំហថាបើទោះបីជាតុលាការដាក់បំរាមយ៉ាងណាក៏ដោយយុវជនបរិស្ថានទាំងអស់បដិញ្ញាថានឹងបន្តសកម្មភាពខ្លាំងក្លាដដែលក្នុងកិច្ចការពារធនធានធម្មជាតិនិងទប់ស្កាត់ការបំផ្លាញបរិស្ថានកញ្ញាជឿជាក់ថាការដោះលែងនេះទំនងជាអាចជាប់ពាក់ព័ន្ធទៅនឹងលក្ខខណ្ឌទទួលជំនួយផ្នែកបរិស្ថានពីសហគមន៍អន្តរជាតិទើបតុលាការព្រមដោះលែងដោយភ្ជាប់លក្ខខណ្ឌយ៉ាងតឹងរ៉ឹងជាច្រើនចំណុចចំណែកសកម្មជនបរិស្ថានទើបត្រូវបានដោះលែងម្នាក់ទៀតគឺយុវជនលីច័ន្ទដារាវុធថ្លែងថារដ្ឋាភិបាលនិងតុលាការបានប្រើប័ណ្ណចោតរបៀបលេងសើចក្នុងការចាប់ខ្លួនពួកគេយុវជនរូបនេះថាការប្រើប័ណ្ណចោតរួមគំនិតក្បត់លើក្រុមយុវជនវ័យខ្ទង់20ឆ្នាំបានជះឥទ្ធិពលអវិជ្ជមានលើរដ្ឋាភិបាលទៅវិញទេរីឯប្រធានគណៈបកផ្នែកឆ្នះលោកសួងសុភ័ណ្ឌវិញលោកហៅការដាក់លក្ខខណ្ឌនៅក្រៅឃុំនេះថាជាសម្ពាធថ្មីដែលរារាំងដល់ការធ្វើនយោបាយនិងកិច្ចការសង្គមរបស់លោកតែយ៉ាងណាលោកនៅតែបដិញ្ញាក្នុងការធ្វើសកម្មភាពនយោបាយនិងចូលរួមការពៀផលប្រយោជន៍សង្គមឥតរាថយឡើយគាត់តំណែងរបស់ពេលនេះគួរតែចាក់ទុំហើយបើកសិទ្ធិសេរីភាពទៅដល់គណៈបកនយោបាយផ្សេងទេមិនមែនមានរឿងអីបន្តិចបន្តួចយកសាលាការឬប្រព័ន្ធច្បាប់យកដាក់ទោសទណ្ឌត្រង់ចំណុចនេះវាធ្វើឲ្យជាតិនឹងដើរថយក្រោយវាធ្វើឲ្យសង្គមនឹងដើរថយក្រោយដូច្នេះគួរតែមានភាពចាក់ទុំក្នុងកិច្ចការងារនយោបាយឬក៏មានភាពចាក់ទុំក្នុងការដឹកនាំជុំវិញករណីនេះវិទ្យុអេស៊ីសេរីមិនអាចសុំការបញ្ជាក់ពីអ្នកណែនាំពីរដ្ឋាភិបាលលោកផៃស៊ីផានបានទេនៅថ្ងៃទី13ខែវិច្ឆិកាតែលោកនិងមន្ត្រីរដ្ឋាភិបាលមួយចំនួនទៀតធ្លាប់បានបកស្រាយដូចគ្នាថាការសម្រេចទាំងឡាយក្នុងសំណុំរឿងរបស់សកម្មជននេះជាឆន្ទានុសិទ្ធិរបស់តុលាការតកតងនឹងការដាក់លក្ខខណ្ឌរបស់តុលាការលើក្រុមសកម្មជនអ្នកច្បាប់បញ្ជាក់ថាលក្ខខណ្ឌទាំងនោះមិនអាចរារាំងដល់សិទ្ធិសេរីភាពជាមូលដ្ឋានដែលធានាដោយរដ្ឋធម្មនុញ្ញបានឡើយសមាជិកក្រុមប្រឹក្សាគណៈមេធាវីអាណត្តិទី9និងជាប្រធានការិយាល័យមេធាវីអាស៊ី
លោកគង់សំអនបញ្ជាក់ថាតុលាការពិតជាមានសិទ្ធិដាក់លក្ខខណ្ឌសម្រាប់ការដោះលែងមនុស្សអសន្នការហាម5ជួបប្រស្រ័យតាក់ទងជាមួយបុគ្គលមួយចំនួនការត្រួតពិនិត្យនានានិងការព្យួរទោសតាមឆន្ទានុសិទ្ធិមែនប៉ុន្តែតុលាការមិនអាចដាក់លក្ខខណ្ឌណារារាំងដល់សេរីភាពបញ្ចេញមតិឬការបំបិទសិទ្ធិមូលដ្ឋានរបស់ពលរដ្ឋដូចមានចែងក្នុងរដ្ឋធម្មនុញ្ញនោះទេទីទីទៅបើគាត់ប្រើប្រាស់នៅសិទ្ធិរាជរបស់គាត់ស្របតាមរដ្ឋធម្មនុញ្ញខ្ញុំយល់ថាមិនមែនជាបញ្ហាទេវាលើកឡើងតែជាសកម្មភាពលក្ខដែលតុលាការតាមគាត់ណាបើតុលាការតាមគាត់អានឹងគាត់មិនអាចធ្វើនៅសកម្មភាពទាំងឡាយណាដែលតុលាការគាត់ទេជាមួយគ្នានេះអតីតសាស្ត្រាចារ្យច្បាប់និងជាអ្នកវិភាគនយោបាយបណ្ឌិតឡៅមង្ហៃបានបង្ហោះសារលើ Facebook ថាការពិតអ្នកជាប់ទោសពីបទញុះញង់ទាំងអស់នេះមិនបានប្រព្រឹត្តអំពើខុសច្បាប់ទេហើយពួកគេបានប្រើប្រាស់សេរីភាពខាងការបញ្ចេញមតិខាងសារព័ត៌មានខាងការបោះពុំផ្សាយឬសេរីភាពខាងការប្រជុំដោយសន្តិវិធីក្នុងព្រំដែនរដ្ឋធម្មនុញ្ញកំណត់លោករិះគន់ថាតុលាការដែលកាត់ទោសពួកគេពុំឯករាជ្យហើយតុលាការមិនបានអនុវត្តកិច្ចការពារសិទ្ធិសេរីភាពរបស់ពលរដ្ឋដោយមានចែងនៅក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនិងរដ្ឋធម្មនុញ្ញនោះឡើយបណ្ឌិតឡៅមង្ហៃហៅការដោះលែងសកម្មជនមានភ្ជាប់លក្ខខណ្ឌនេះថាមិនខុសអីនឹងការចែងពីគុកជញ្ជាំងឥដ្ឋមកចូលគុកឥដ្ឋជញ្ជាំងប៉ុន្មានទេចូលនាងកញ្ញាប្រិមនស្ដាប់ជាទីមេត្រីតកតងទៅនឹងស្ថានភាពនៅក្នុងពន្ធនាគារអ្នកជាប់ឃុំដែលតុលាការទើបដោះលែងកាលពីពេលថ្មីថ្មីនេះបានអះអាងថាពន្ធនាគារគ្មានការរៀបចំត្រឹមត្រូវគ្មានអនាម័យនិងមានអំពើពុករលួយពួកគេនិងមន្ត្រីសង្គមស៊ីវិលបន្តជំរុញរដ្ឋាភិបាលកែលម្អបញ្ហានេះឡើងវិញដើម្បីឲ្យពន្ធនាគារសមជាកន្លែងអប់រំកែប្រែមនុស្សចាលោកយុនសាមៀនរាយការណ៍ព័ត៌មាននេះសកម្មជនបរិស្ថានសង្គមនិងនយោបាយលើកឡើងស្រដៀងគ្នាថាជីវិតក្នុងពន្ធនាគារនៅតែជួបបញ្ហាដដែលៗដូចជាបន្ទប់ចង្អៀតណែនគ្មានទឹកស្អាតប្រើប្រាស់គ្មានថ្នាំព្យាបាលត្រឹមត្រូវបាយម្ហូបគ្មានអាហារូបត្ថម្ភនិងគ្មានអនាម័យជាដើមសកម្មជនចលនាមេដាធម្មជាតិលោកធុនរដ្ឋាដែលទើបចេញពីពន្ធនាគារថ្លែងប្រាប់វិទ្យុអស៊ីសេរីថាឆ្មាំគុកមិនដែលផ្ដល់តម្លៃជីវិតអ្នកជាប់ឃុំក្នុងនាមជាមនុស្សនោះទេលោកលើកឡើងថាពន្ធនាគារមិនបានដោះស្រាយបញ្ហាចង្អៀតណែនបាយម្ហូបគ្មានអាហារូបត្ថម្ភនិងគ្មានអនាម័យគឺនៅតែកើតឡើងដដែលដដែលលោកបន្តថាបញ្ហាដែលអ្នកជាប់ឃុំជួបប្រទះស្ទើរគ្រប់គ្នាគឺការកើតកន្ទួលរមាស់បាយវាមានកន្លែងខ្លះក៏ខ្លោទៅកន្លែងខ្លះក៏ជ្រៀងទៅកន្លែងខ្លះក៏ឆៃទៅកន្លែងខ្លះក៏ស្អិនទៅអញ្ចឹងបាក់បាយនៅក្នុងអាឃ្មីនេះវាចម្រុះចឹងតែដែលយើងហូបហ្នឹងវាមានធុកធន់ផងហើយគេថានឹងស្ងឈឺពេញកូនខ្មៅផងតែយើងនេះនេះខ្លួនតែយើងឃើញតែរូបរាងក៏យើងមិនអាចហូបបានដែរជាស្ដែងក្មេងប្រុសកសវណ្ណឆៃអាយុ17ឆ្នាំដែលទើបចេញពីពន្ធនាគារថ្មីៗនេះមានស្នាមកន្ទួលរមាស់ពេញខ្លួនព្រោះបញ្ហាពន្ធនាគារគ្មានអនាម័យគ្មានទឹកស្អាតប្រើប្រាស់និងគ្មានពេទ្យគ្រប់គ្រាន់សម្រាប់ព្យាបាលស្រដៀងគ្នានេះដែរអតីតអ្នកជាប់ឃុំម្នាក់ទៀតជាសកម្មជនសង្គមយុវជនមួងសុភ័ក្រនិយាយថាពន្ធនាគារមានការបែងចែកវណ្ណៈហើយថ្នាំសង្កូវមិនគ្រប់គ្រាន់លោកថានៅពន្ធនាគារមានតែថ្នាំប៉ារ៉ាតែប៉ុណ្ណោះសម្រាប់ព្យាបាលជំងឺសពមុខជុំវិញបញ្ហានេះអ្នកនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារលោកនុតសាវណ្ណាទទួលស្គាល់ការលើកឡើងរបស់សកម្មជនដែលទើបមានសេរីភាពទាំងនោះប៉ុន្តែលោកមិនទទួលយកការចោទប្រកាន់ទាំងស្រុងទេអ្នកនាំពាក្យរូបនេះពន្យល់ថាករណីមានស្នាមកន្ទួលរមាស់កើតចេញពីការឆ្លងពីអ្នកជាប់ឃុំចាស់ចម្លងទៅអ្នកជាប់ឃុំថ្មីហើយខាងពន្ធនាគារបានយកចិត្តទុកដាក់ព្យាបាលលោកបន្តថាពន្ធនាគារកំពុងដោះស្រាយបញ្ហាគ្មានទឹកស្អាតប្រើប្រាស់ភាពចង្អៀតណែននិងបញ្ហាខ្វះខាតថ្នាំព្យាបាលលោកថែមទាំងអួតអាងថារបបបាយម្ហូបរបស់អ្នកជាប់ឃុំល្អជាងម្ហូបរបស់កម្មកររោងចក្រទៅទៀតហើយរឿងបាយទឹកហូបមិនគ្រាន់ណាហ្នឹងក៏វាជារឿងប្រលឹះដែរណាបាយគេថតឲ្យទៀតថារបបអាហារប្រចាំថ្ងៃរបស់គាត់ហ្នឹងយ៉ាងម៉េចណាគេខ្ចប់ឲ្យក្នុងកញ្ចប់បើនិយាយទៅហ្នឹងវាសំរម្យជាងកម្មកររោងចក្រនៅខាងក្រៅទៅទៀតមកអប់យើងអាប់អប់អាដូចអប់យើងខ្ចប់បាយអប់អប់ផ្លាស្ទិកទៀតហ្នឹងមិនអប់ស្នោទេអប់ផ្លាស្ទិកល្អទៀតហើយគាត់មានសាច់មានបាយមានប្រឡគាត់ហូបអត់អស់គាត់ឲ្យឆ្មាទីទៀតហើយគាត់ថាហូបមិនគ្រាន់
ទោះបីមានការអះអាងបែបនេះក្តីពីអ្នកនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារក៏ដោយប៉ុន្តែអតីតអ្នកជាប់ឃុំនិងជាប្រធានសមាគមអាត6លោកនីសុខាលើកឡើងថាបញ្ហាក្នុងពន្ធនាគារមិនមែនជារឿងថ្មីទេលោកថាករណីនេះមិនបានធ្វើឲ្យពន្ធនាគារខ្លាយជាកន្លែងអប់រំកែប្រែដោយឈ្មោះនោះទេមន្ត្រីសិទ្ធិមនុស្សរូបនេះរិះគន់ថាបញ្ហាទាំងនេះបណ្ដាលមកពីរដ្ឋាភិបាលខ្វះឆន្ទៈនិងមិនបានផ្ដល់ថវិកាជាតិគ្រប់គ្រាន់ក្នុងការកែលម្អពន្ធនាគារពេលដែលខ្ញុំរស់នៅជាក់ស្ដែងខ្ញុំដឹងច្បាស់ហ្មងគឺថាដូចជាមិនមែនជាកន្លែងកែប្រែហាក់បីដូចជាកន្លែងដែលធ្វើឲ្យអ្នកដែលទៅជាប់ហ្នឹងទៅរៀនសូត្រពីគ្នាអំពីអ្វីដែលមិនល្អមិនល្អនឹងច្រើនបាទខ្ញុំគិតថានេះមកពីរឿងបញ្ហាកង្វះនៃឆន្ទៈនឹងធំបាននៅក្នុងការដែលកាយនិចិត្តទុកដាក់នៅក្នុងការដែលឲ្យមានឆន្ទៈមុះមុតក្នុងការកែលម្អខ្ញុំគិតថានេះវាជារឿងមួយធំគន្លងមកអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិក៏បង្ហាញក្តីបារម្ភអំពីស្ថានភាពចង្អៀតណែននៅក្នុងពន្ធនាគារនៅកម្ពុជាពន្ធនាគារនៅកម្ពុជាបច្ចុប្បន្ននេះកំពុងផ្ទុកអ្នកជាប់ឃុំលើសចំនួនរហូតដល់ 300% ដែលមិនអាចឲ្យពួកគេរក្សាគម្លាតសុវត្ថិភាពក្នុងពេលនៃការរាតត្បាតជំងឺ COVID-19 បានទីខ្ញុំយុនសាមៀនវិទ្យុអាស៊ីសេរីភិរដ្ឋនី Washingtonជាលោកនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីលោកនាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2021នេះគឺជាគម្រប់ខួប4ឆ្នាំនៃការចាប់ខ្លួនអតីតអ្នកយកព័ត៌មានវិទ្យុអាស៊ីសេរី2រូបគឺលោកអ៊ុនឈិននិងលោកជាងសុធិរិនពួកគាត់និងមេធាវីនៅតែបន្តទាមទារឲ្យតុលាការទម្លាក់ចោលបទចោទប្រកាន់ដើម្បីផ្ដល់យុត្តិធម៌និងសេរីភាពពេញលេញជូនពួកគាត់ឡើងវិញរយៈពេល4ឆ្នាំមកនេះតុលាការគ្មានភស្តុតាងគ្រប់គ្រាន់ដើម្បីបង្ហាញពីទោសកំហុសរបស់អ្នកទាំងពីរឡើយប៉ុន្តែតុលាការនៅតែរក្សាបទចោទប្រកាន់លើអ្នកទាំងពីរដដែលចាលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នេះពុស្ដានៅពេលបន្តិចទៀតនេះជាលោកនាងជាទីមេត្រីអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook និងជាអ្នកចាប់អារម្មណ៍តាមដានរឿងសង្គមជាតិបានផ្ញើសារអបអរសាទរនិងសប្បាយរីករាយជាមួយក្រុមគ្រួសាររបស់ក្រុមសកម្មជនសង្គមនិងនយោបាយដែលតុលាការទើបបានដោះលែងចេញពីពន្ធនាគារកាលពីពេលថ្មីៗនេះពួកគាត់មើលឃើញថាការចាប់និងការដោះលែងមកវិញនេះសុទ្ធតែពាក់ព័ន្ធទៅនឹងរឿងនយោបាយព្រោះសកម្មភាពទាំងនោះពុំមានទោសកំហុសដោយការចោទប្រកាន់របស់តុលាការនោះឡើយចាប់ពីរដ្ឋធានី Washington លោកសេចបណ្ឌិតសូមស្រង់នៅទស្សនៈឬ comment នៅតាមបណ្ដាញសង្គមជុំវិញរឿងនេះជូនលោកនាងដូចតទៅអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ដែលនិយមតាមដានរឿងរ៉ាវទាំង lain ដែលពាក់ព័ន្ធនឹងបញ្ហាសង្គមជាតិនោះបាននាំគ្នាផ្សព្វផ្សាយផុសចែករំលែកឬហៅថា Share ព្រមទាំងបានបញ្ចេញមតិយោបល់ផ្សេងផ្សេងគ្នានៅព្រឹត្តិការណ៍ដោះលែងសកម្មជនសង្គមនយោបាយបរិស្ថានឬអ្នកខ្លះហៅថាអ្នកទស្សនមនសការក្នុងរយៈពេលប្រមាណមួយសប្តាហ៍ចុងក្រោយនេះអ្នកខ្លះបានបង្ហាញនៅសេចក្តីសប្បាយរីករាយការដែលសកម្មជនទាំងនោះមានសេរីភាពបានមករស់នៅក្រៅពន្ធនាគារបានជួបជុំក្រុមគ្រួសារឡើងវិញទោះបីជាសេរីភាពនោះនៅមានលំហតូចចង្អៀតយ៉ាងណាក៏ដោយចុះអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ឈ្មោះស៊ិនសវណ្ណាបានសរសេរសារឬ comment តបជុំវិញហេតុការណ៍នេះថាពេលឃើញពួកគាត់ទឹកភ្នែកខ្ញុំស្រាប់តែហូរដោយមិនប្រឹងចំណែក Facebook ឈ្មោះម៉ាក់បញ្ញាក៏បាន comment បន្ទោស្រដៀងគ្នានេះដែរថាគ្រាន់តែឮដំណឹងថាគេដោះលែងពួកគាត់ខ្ញុំរំភើបចិត្តឡើងស្រក់ទឹកភ្នែកដោយឡែកម្ចាស់ករណី Facebook ឈ្មោះលោកអៀងក៏បានបញ្ចេញមតិយោបល់យល់ឃើញជុំវិញរឿងនេះដែរថាពួកគាត់គួរត្រូវបានដោះលែងតាំងពីដំបូងព្រោះពួកគាត់គ្មានទោសទេសូម្បីអ្នកចាប់ពួកគាត់ក៏ដឹងដែរម្ចាស់ករណី Facebook ឈ្មោះពេជ្រឆ្នៃស្រីបានខមមិនតបនឹងរឿងនេះដែរថារឿងនេះដោយត្រូវពិភពលោកសេរីសំពងយ៉ាងណាក៏បានអ្នកទាំងអស់ចេញមកក្រៅរក្សានិងព្យាបាលសុខភាពរីឯម្ចាស់ករណី Facebook ឈ្មោះសុធុនសៀងយល់ឃើញថាចាប់លែងជាច្បាប់នៃរបបផ្ដាច់ការមេដឹកនាំឆ្លែឆ្លាដូចមេមន់រពងចំណែក Facebook ឈ្មោះ Philip Lin បានបញ្ចេញទស្សនៈដែរថាខ្មែររងទុកជាយូរណាស់មកហើយខ្មែរល្មមឈប់ធ្វើបាបនិងរើសអើងខ្មែរដូចគ្នាគួរណាស់មានមេត្តានិងសាមគ្គីគ្នាទើបខ្មែរបានសុខបញ្ចប់អំពើដេរិច្ឆាន
និងបោកប្រាស់រាជខ្មែរតទៅទៀតទៅសូមចូលរួមត្រេកអរនិងសូមជូនពរដល់អ្នកស្នេហាជាតិដែលលះបង់ជីវិតគ្រប់រូប Facebook ឈ្មោះអង្គរខ្មែរក៏បានសរសេរឆ្លើយតបជុំវិញការដោះលែងសកម្មជនសង្គមដែរថារបបដេរឆានយកគេឈ្មោះមនុស្សនិងអនាគតរបស់គេទៅលេងសើចជាល្បែងនយោបាយដោយឡែកម្ចាស់ករណី Facebook ឈ្មោះមនោទេពគាត់ក៏មានក្តីរំភើបចំពោះរឿងនេះដែរគាត់សរសេរថារំភើបស្ទើរយំក្តីសង្ឃឹមលែងលំនឹងការឈឺចាប់មនោទេពបានសរសេរលើទំព័រ Facebook របស់លោកទៀតថាព្រឹត្តិការណ៍ដោះលែងអ្នកទោសមនសិការឲ្យនៅក្រៅឃុំនេះធ្វើឲ្យអារម្មណ៍គាត់និងប្រជាពលរដ្ឋខ្មែរស្ទើរមួយប្រទេសរំភើបរីករាយលែងលំនឹងការឈឺចាប់ដោយសារភាពអយុត្តិធម៌ទោះយ៉ាងណាលោកថាកម្លាំងនៃការតស៊ូដើម្បីសេរីភាពរំដោះជាតិបន្តទៅមុខជានិច្ចខ្មែរក្រៅស្រុកមិនបោះបង់ខ្មែរក្នុងស្រុកជាដាច់ខាតនយោបាយការទូតជាសមរភូមិក្តៅលោកក៏សម្ដែងនៅការគោរពនិងកោតសរសើរនៅវីរភាពកូនខ្មែរអ្នកស្នេហាជាតិទាំងអស់ដែលបានតស៊ូលះបង់គ្រប់បែបយ៉ាងដើម្បីបបផែជាតិខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចលនានាងជាទីមេត្រីវិទ្យុអាស៊ីសេរីផ្សាយតាមរយៈរលកធារកាសខ្លីឬ shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធារកាសខ្លី9390 kHz ស្មើនឹងកម្ពស់ 32 ម៉ែត្រនិង 11850 kHz ស្មើនឹងកម្ពស់ 25 ម៉ែត្រចំណុចពេលយប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធារកាសខ្លី9390 kHz ស្មើនឹងកម្ពស់ 32 ម៉ែត្រនិង 15155 kHz ស្មើនឹងកម្ពស់ 20 ម៉ែត្រចាសសូមអរគុណចៅលោកនាងជាទីមេត្រីព្រះមហាក្សត្រព្រះបរមនាថនរោត្តមសីហមុនីថ្លែងព្រះរាជសន្ទរកថានៅក្នុងមហាសន្និបាតអង្គការ UNESCO លើកទី41ដោយផ្ដោតលើសមិទ្ធផលសំខាន់ៗដែលអង្គការ UNESCO បានដាក់បញ្ចូលសម្បត្តិបេតិកភណ្ឌពិភពលោករបស់កម្ពុជានៅប្រទេសបារាំងកាលពីថ្ងៃទី12ខែវិច្ឆិកាព្រះអង្គមានព្រះរាជបន្ទូលនៅមុខមេដឹកនាំជាង20ប្រទេសដែលបានមកចូលរួមនៅក្នុងទីក្រុងប៉ារីថាអង្គការ UNESCO នៅកម្ពុជាធ្វើការក្រោមលក្ខខណ្ឌជំនួយអភិវឌ្ឍរបស់អង្គការសហប្រជាជាតិសម្រាប់កម្ពុជាឆ្នាំ2019ដល់ឆ្នាំ2023ដែលសម្ដៅលើកម្ពស់វិស័យអប់រំបរិស្ថានព័ត៌មាននិងមរតកវប្បធម៌ដើម្បីសម្រេចបាននូវការអភិវឌ្ឍប្រកបដោយចីរភាពឆ្នាំ2030មហាសន្និបាតអង្គការ UNESCO លើកទី41ដែលជាខួបលើកទី75នៃអង្គការ UNESCO បានចាប់ផ្ដើមតាំងពីថ្ងៃទី10រហូតដល់ថ្ងៃទី15ខែវិច្ឆិការដ្ឋមន្ត្រីក្រសួងវប្បធម៌និងជាប្រធានគណៈប្រតិភូរដ្ឋាភិបាលអ្នកស្រីភឿងសកុណាថ្លែងថារដ្ឋាភិបាលកម្ពុជាបដិញ្ញាចាត់អភិរក្សថែរក្សានិងលើកកម្ពស់តម្លៃនៃបេតិកភណ្ឌវប្បធម៌ជាតិដែលត្រូវបានបញ្ចូលជាសម្បត្តិបេតិកភណ្ឌពិភពលោកប្រាសាទរបស់កម្ពុជាចំនួន3ត្រូវបានដាក់បញ្ចូលជាសម្បត្តិបេតិកភណ្ឌពិភពលោកតាមរយៈមហាសន្និបាតអង្គការ UNESCO រួមមានប្រាសាទអង្គរត្រូវបានដាក់ជាសម្បត្តិបេតិកភណ្ឌពិភពលោកកាលពីឆ្នាំ1992បន្ទាប់មកប្រាសាទព្រះវិហារកាលពីឆ្នាំ2008និងប្រាសាទសំបូរព្រៃគុកកាលពីឆ្នាំ2017ចំណាយសម្បត្តិវប្បធម៌អរូបីចំនួន5ក៏ត្រូវបានដាក់បញ្ចូលក្នុងបញ្ជីបេតិកភណ្ឌ UNESCO ចំណាយសម្បត្តិវប្បធម៌អរូបីចំនួន5ក៏ត្រូវបានដាក់បញ្ចូលក្នុងបញ្ជីបេតិកភណ្ឌ UNESCO ផងដែររួមមានល្ខោនខោលដាក់បញ្ចូលនៅក្នុងឆ្នាំ2018ចាប៉ីដងវែងនៅឆ្នាំ2016ល្បែងទាញព្រ័ត្រនៅឆ្នាំ2015របាំព្រះរាជទ្រព្យនៅឆ្នាំ2008និងល្ខោនស្រមោលស្បែកធំនៅឆ្នាំ2008ជាមួយគ្នានេះគុនល្បុក្កតោក៏ត្រូវបានរដ្ឋាភិបាលកម្ពុជាស្នើអង្គការ UNESCO ឲ្យពិចារណាដើម្បីដាក់បញ្ចូលក្នុងបញ្ជីបេតិកភណ្ឌពិភពលោកអរូបីផងដែរចូលរនាងកញ្ញាប្រិមនៈស្ដាប់ជាទីមេត្រីតកតងទៅនឹងវិបត្តិនៃការរីករាលដាលនៃជំងឺ Covid-19 វិញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនសុំការយោគយល់ពីក្រុមគ្រួសារសពអ្នកស្លាប់ដោយសារជំងឺ Covid-19 ព្រោះភាពយឺតយ៉ាវបើកប្រាក់ឧបត្ថម្ភដែលក្នុងមួយគ្រួសារទទួលបានប្រាក់ចំនួន2លានរៀល
លោកហ៊ុនសែនសរសេរនៅលើទំព័រ Facebook របស់លោកកាលពីថ្ងៃទី13ខែវិច្ឆិកាម្សិលមិញដោយឆ្លើយតបទៅនឹងការសរសេររបស់អ្នកខមមិនម្នាក់ដែលងឿងឆ្ងល់ចំពោះការបើកប្រាក់ឧបត្ថម្ភនេះក្រោយពីឪពុករបស់គាត់បានស្លាប់ដោយសារជំងឺ COVID-19 ប៉ុន្តែក្រុមគ្រួសារមិនទាន់ទទួលបានប្រាក់ឧបត្ថម្ភនៅឡើយទេលោកហ៊ុនសែនអះអាងថាថាវិការឧបត្ថម្ភទឹកប្រាក់2លានរៀលមិនបាត់បង់ទៅណាឡើយគ្រាន់តែកន្លែងខ្លះបើកជូនបានលឿនកន្លែងខ្លះបើកយឺតថាវិការនេះផ្ដល់ជូនអ្នកមរណភាពដោយសារជំងឺ COVID-19 ពិតប្រាកដនៅតាមមន្ទីរពេទ្យប៉ុណ្ណោះលោកហ៊ុនសែនក៏បានស្នើដល់ក្រសួងសុខាភិបាលនិងអាជ្ញាធរគ្រប់លំដាប់ថ្នាក់ពន្យារការបើកប្រាក់ដល់គ្រួសារសពឲ្យបានឆាប់ឆាប់ពាក់ព័ន្ធទៅនឹងករណីស្លាប់ដោយសារជំងឺ COVID-19 គិតត្រឹមថ្ងៃទី13ខែវិច្ឆិកាបានកើនឡើងដល់ជិត 2,900 នាក់ហើយក្រោយពីអ្នកជំងឺចំនួន5នាក់ទៀតបានស្លាប់ក្នុងនោះមាន3នាក់មិនបានចាក់វ៉ាក់សាំងចំណែកករណីឆ្លងថ្មីវិញក្រសួងសុខាភិបាលប្រកាសថាមាន60នាក់ដែលជាលទ្ធផលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR ប៉ុន្តែតួលេខនេះមិនរាប់បញ្ចូលលទ្ធផលដែលពិនិត្យក្រោមឧបករណ៍តេស្តរហ័សឬរ៉ាពីតេស្តនោះទេគិតត្រឹមព្រឹកថ្ងៃទី13ខែវិច្ឆិកាកម្ពុជាមានអ្នកកើតជំងឺ COVID-19 ជិត 120,000 នាក់ក្នុងនោះអ្នកជាសះស្បើយមានជាង 110,000 នាក់ក្រសួងសុខាភិបាលក៏បានប្រកាសថាគិតត្រឹមថ្ងៃទី12ខែវិច្ឆិការដ្ឋាភិបាលចាក់វ៉ាក់សាំងជូនពលរដ្ឋដែលគ្រប់អាយុបានប្រមាណ10លាននាក់សម្រាប់ដូសទី1និងជាង9លាន600,000នាក់សម្រាប់ដូសទី2ចំណែកកុមារនិងយុវជនដែលមានអាយុពី6ឆ្នាំដល់17ឆ្នាំវិញក្រសួងបញ្ជាក់ថាចាក់វ៉ាក់សាំងបានជាង3,700,000នាក់ក្នុងចំណោមអ្នកដែលត្រូវចាក់សរុបជិត4,000,000នាក់ចលនានាងកញ្ញាប្រិមនស្ដាប់ជាទីមេត្រីលោកនាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីស៊ីរ៉ីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកនៅក្នុងឱកាសនេះដែរនាងខ្ញុំសូមថ្លែងអំណរគុណដល់លោកនាងកញ្ញាទាំងអស់ដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់វិទ្យុអេស៊ីស៊ីរ៉ីគឺជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកនាងការគាំទ្ររបស់លោកនាងនេះហើយដែលធ្វើឲ្យយើងខ្ញុំមានទឹកចិត្តកាន់តែខ្លាំងថែមទៀតក្នុងការស្វែងរកនិងផ្ដល់ព័ត៌មានជូនលោកនាងមានអ្នកស្ដាប់អ្នកទស្សនាកាន់តែច្រើនកាន់តែធ្វើឲ្យយើងខ្ញុំមានភាពសុខハពមោះមុតជាបន្តទៀតចា៎យើងខ្ញុំសូមអរគុណទុកជាមុនហើយសូមអញ្ជើញលោកនាងកញ្ញាចូលរួមជំរុញឲ្យសកម្មភាពផ្តល់ព័ត៌មានរបស់យើងកាន់តែជោគជ័យបន្ថែមទៀតចា៎សូមលោកនាងជួយយើងខ្ញុំដឹកគ្រាន់តែចុចចែករំលែកឬ Share ការផ្សាយរបស់យើងនៅលើបណ្ដាញសង្គម Facebook និង YouTube ទៅកាន់មិត្តភ័ក្តិរបស់លោកអ្នកដើម្បីឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនចា៎សូមអរគុណចូលនៅនាងកញ្ញាប្រិមនស្ដាប់ជាទីមេត្រីចាតតងទៅនឹងការអភិរក្សសត្វកម្រឯនេះវិញសមាគមអភិរក្សសត្វព្រៃឬហៅកាត់ថា WCS និងរដ្ឋបាលជលផលបញ្ជាក់ថាអណ្ដើកលួងដែលជាពូជសត្វកម្រជិតផុតពូជមួយចំនួនក្នុងចំណោមអណ្ដើកលួង205ក្បាលមានសុខភាពល្អនិងមានសារធាតុប្រូតេអ៊ីនខ្ពស់សម្រាប់ការបន្តពូជលទ្ធផលនេះបានពីការវិភាគឈាមដែលបូមចេញពីអណ្ដើកដែលមានវ័យខុសៗគ្នាប្រមាណ60ក្បាលក្នុងចំណោមអណ្ដើក205ក្បាលកាលពីថ្ងៃទី9និងថ្ងៃទី10ខែវិច្ឆិកាក្រុមការងាររបស់សមាគមអភិរក្សសត្វព្រៃ WCS បានចិញ្ចឹមថែរក្សាអណ្ដើកលួងទាំងនេះនៅក្នុងមជ្ឈមណ្ឌលអភិរក្សសត្វល្មូនខេត្តកោះកុងស្ថិតនៅក្នុងភូមិទួលកគីឃុំទួលកគីស្រុកមណ្ឌលសីមាខេត្តកោះកុងកន្លងមកអ្នកអភិរក្សបានគិតថាអណ្ដើកលួងទាំងនេះបានផុតពូជអស់ទៅហើយនៅប្រទេសកម្ពុជាប៉ុន្តែរហូតមកដល់ឆ្នាំ1995ទើបសមាគមអភិរក្សសត្វព្រៃនិងរដ្ឋបាលជលផលបានរកឃើញអណ្ដើកលួងនេះនៅក្នុងស្រុកស្រែអំបិលនៃខេត្តកោះកុងក្រោយមកទើបសមាគមអភិរក្សសត្វព្រៃនិងរដ្ឋបាលជលផលបានបង្កើតកម្មវិធីអភិរក្សអណ្ដើកនេះដោយយកអ្នកប្រមូលពងអណ្ដើកនិងកូនអណ្ដើកនោះមកធ្វើជាបុគ្គលិកថែទាំនិងអភិរក្សអណ្ដើកនេះរហូតមានចំនួនកើនឡើងមកវិញខ្លះមកទល់បច្ចុប្បន្ននេះចូលនាងជាទីមេត្រីតកតងទៅនឹងសំណុំរឿងរបស់អតីតអ្នកយកព័ត៌មានវិទ្យុអាស៊ីសេរីវិញនៅថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2021នេះគឺជាខួបគម្រប់4ឆ្នាំនៃការចាប់ខ្លួនអតីតអ្នកយកព័ត៌មានវិទ្យុអាស៊ីសេរី2រូបគឺលោកអ៊ួនឈិននិងលោកយៀងសុធិរិនពួកគាត់និងមេធាវីនៅតែបន្តទាមទារឲ្យតុលាការទម្លាក់ចោលបទចោទប្រកាន់ដើម្បីផ្ដល់យុត្តិធម៌និងសេរីភាពពេញលេញជូនពួកគាត់ឡើងវិញ
រយៈពេល4ឆ្នាំនេះតុលាការគ្មានភ័ស្តុតាងគ្រប់គ្រាន់ដើម្បីបង្ហាញពីទោសកំហុសរបស់អ្នកទាំងពីរឡើយប៉ុន្តែតុលាការនៅតែបន្តរក្សាបទចោទប្រកាន់លើអ្នកទាំងពីរដដែលអតីតនាយកព័ត៌មានវិទ្យុអេស៊ីសរ៉ៃលោកអ៊ុនឈិននិងលោកជាងសុធិរិនបានរស់នៅក្នុងភាពអយុត្តិធម៌និងបាត់បង់សិទ្ធិសេរីភាពអស់រយៈពេល4ឆ្នាំមកហើយដោយសារតែការចោទប្រកាន់មិនត្រឹមត្រូវនិងគ្មានមូលដ្ឋានពីសំណាក់អាជ្ញាធរនិងតុលាការរបបលោកហ៊ុនសែនលោកជាងសុធិរិនថ្លែងថាតុលាការគួរតែពន្លឿនដោះស្រាយសំណុំរឿងរបស់ពួកលោកឲ្យបានដាច់ស្រេចមិនគួរផ្អឹបសំណុំរឿងទុកដើម្បីធ្វើបាបពួកលោកនោះទេលោកបញ្ជាក់ថាតាំងពីក្រុមប្រឹក្សាជំនុំជម្រះសាលាដំបងរាជធានីភ្នំពេញបានបង្គាប់ឲ្យចក្រមស៊ើបសួរយកសំណុំរឿងទៅស៊ើបអង្កេតបន្ថែមឡើងវិញកាលពីដើមខែតុលាឆ្នាំ2019នោះមកចក្រមស៊ើបសួរលោកពេជ្រវិជ្ជធរមិនបានកោះហៅលោកទៅសាកសួរអ្វីឡើយអតីតនាយកព័ត៌មានវិទ្យុអេស៊ីសរ៉ៃរូបនេះបន្តថាលោកទទួលរងនៅភាពអយុត្តិធម៌ធ្ងន់ធ្ងររួចទៅហើយដូច្នេះតុលាការល្មមដល់ពេលលើកលែងការចោទប្រកាន់ដើម្បីឲ្យលោកមានសេរីភាពពេញលេញនិងអាចធ្វើដំណើរទៅជួបសួរសុខទុក្ខឪពុកម្ដាយចាស់ជរានៅដែនដីកម្ពុជាក្រោមក្នុងប្រទេសវៀតណាមវិញហើយវាអយុត្តិធម៌តាំងពីដើមមកអយុត្តិធម៌ទី1ហ្នឹងមានន័យថារកកំហុសពួកខ្ញុំមិនតាំងឃើញផងយកពួកខ្ញុំហ្នឹងទៅដាក់នៅពន្ធនាគារហ្នឹង9ខែ7ថ្ងៃរួចទៅហើយអយុត្តិធម៌ទី2ហ្នឹងនៅពេលដោះលែងឲ្យគេនៅក្រៅពុំបន្តអសន្នมันមានសេរីភាពពេញលេញហើយដាក់ស្ថិតនៅក្រោមការឃ្លាំមើលរបស់តុលាការរហូតមកដល់សប្តាហ៍ទៀតអយុត្តិធម៌ទី3ហ្នឹងចំណាយពេលវេលាយ៉ាងច្រើនធ្វើការស៊ើបអង្កេតលើករណីរបស់យើងខ្ញុំហើយក៏បានចំណាយពេលហ្នឹងយ៉ាងច្រើនដែរនៅក្នុងការធ្វើការជំនុំជម្រះដល់ពេលជំនុំជម្រះរួចហើយហ្នឹងរកផុសតាងដាក់បន្ទុកពួកខ្ញុំមិនបានហ្នឹងហើយមិនព្រមទម្លាក់បទចោទប្រកាន់មកលើពួកខ្ញុំទេតែផ្ទុយទៅវិញបែរជាបន្តស៊ើបអង្កេតដោយគ្មានកំណត់ពេលវេលាទៅវិញអាហ្នឹងអយុត្តិធម៌ដែលកើតឡើងចំពោះពួកខ្ញុំផ្ទួនទួនគ្នាហ្នឹងដូចគ្នានេះដែរលោកអ៊ុនឈិនបានដឹងថាចក្រមស៊ើបសួរមិនបានកោះហៅលោកទៅសាកសួរបន្ថែមលើអង្គហេតុណាមួយនោះទេលោកថ្លែងថារយៈពេល4ឆ្នាំនេះពួកលោកបានរស់នៅក្រោមសម្ពាធនឹងការឈឺចាប់ជាច្រើនដូចជាពិបាកស្វែងរកការងារដែលខ្លួនឯងស្រឡាញ់ដើម្បីចិញ្ចឹមគ្រួសារនឹងគ្មានសេរីភាពដើរហើរពេញលេញនោះទេដោយសារតែជាប់បណ្ដឹងនៅតុលាការអ្វីដែលពួកខ្ញុំចង់បានគឺឲ្យបញ្ចប់រឿងរ៉ាវពួកខ្ញុំនឹងដើម្បីឲ្យពួកខ្ញុំនឹងមានសេរីភាពពេញលេញក្នុងការរស់នៅក្នុងការធ្វើដំណើរទៅណាមកណាប្រកបការងារឲ្យបានពេញលេញដូចគេដូចឯងហើយកុំឲ្យនៅដូចជាសពថ្ងៃនេះបាទ4ឆ្នាំកន្លងទៅនេះគឺដូចជាមានជំងឺប្រចាំកាយនៅជាប់នឹងខ្លួនអញ្ចឹងបាទនិយាយពីអារម្មណ៍វិញដូចជំងឺមហារីកអញ្ចឹងកាលពីថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2017អាជ្ញាធរបានចាប់ខ្លួនលោកជាងសុធិរិននិងលោកអ៊ុនឈិនដោយចោទប្រកាន់ថាពួកលោកបានបង្កើតស្ទូឌីយោថតចម្រៀងដោយគ្មានច្បាប់អនុញ្ញាតប៉ុន្តែក្រោយមកបានបដូរការចោទប្រកាន់ថាពួកលោកលួចផ្ញើព័ត៌មានសម្ងាត់ទៅឲ្យបរទេសដែលជាបទល្មើសឧក្រិដ្ឋធ្ងន់ធ្ងរក្រោយមកទៀតអាជ្ញាធរបានបន្ថែមបទចោទមួយទៀតលើពួកលោកគឺការផលិតនិងកាន់កាប់រូបភាពអាភិភិតុលាការបានឃុំខ្លួនអ្នកទាំងពីរជាង9ខែទើបដោះលែងឲ្យនៅក្រៅឃុំបណ្ដោះអាសន្នប៉ុន្តែបានដាក់អ្នកទាំងពីរឲ្យស្ថិតក្រោមការត្រួតពិនិត្យដោយរក្សាទុកលិខិតឆ្លងដែននិងអត្តសញ្ញាណប័ណ្ណហើយតម្រូវឲ្យអ្នកទាំងពីរទៅបង្ហាញខ្លួននៅប៉ុស្តិ៍ប៉ូលីសជារៀងរាល់ខែតាកតងនឹងសវនាការវិញតុលាការក្រុងភ្នំពេញបានជំរះក្តីរឿងនេះពីរដងនិងបានពន្យាពេលប្រកាសសាលក្រមម្ដងប៉ុន្តែចុងក្រោយតុលាការបែរជាសម្រេចឲ្យស៊ើបអង្កេតរឿងក្តីនេះបន្ថែមទៀតកាលពីថ្ងៃទី3ខែតុលាឆ្នាំ2019បន្ទាប់ពីគ្មានភ័ស្តុតាងគ្រប់គ្រាន់ដើម្បីដាក់បន្ទុកលើអ្នកទាំងពីរអ្នកទាំងពីរបានប្តឹងទាស់ការសម្រេចនេះទៅសាលាធរនិងតុលាការកំពូលប៉ុន្តែតុលាការជាន់ខ្ពស់ទាំងពីរសុទ្ធតែបានតម្កល់ការសម្រេចនោះទុកជាបានការដដែលការដែលត្រូវស៊ើបអង្កេតឡើងវិញនេះមានន័យថាសំណុំរឿងរបស់អ្នកទាំងពីរត្រូវអូសបន្លាយដោយគ្មានការកំណត់ហើយសិទ្ធិសេរីភាពវិញនៅតែស្ថិតក្រោមការគាបសង្កត់ឆ្លើយតបចំពោះរឿងនេះប្រធានសាលាដំបងរាជធានីភ្នំពេញលោកតាំងសុនឡាយអះអាងថាចក្រមស៊ើបសួរដែលកាន់សំណុំរឿងចាត់របៀបនេះធ្លាប់បានកោះហៅមេធាវីនិងជនជាប់ចោទទាំងពីរដើម្បីសាកសួរ3ទៅ4ដងរួចហើយប៉ុន្តែពួកគាត់បដិសេធចូលបំភ្លឺដែលជាហេតុធ្វើឲ្យមានការអូសបន្លាយរហូតមកជួបមួយគាត់ផ្ទាល់ឡើងវិញហើយជួបមេធាវីគាត់ផ្ទាល់ឡើងវិញខាងក្រុមជើងទួហ្នឹងទទួលអំរឿងចាត់របៀបហ្នឹងគាត់បានហៅគាត់ទៅ4ដងហើយប៉ុន្តែគាត់មិនដែលចូលទេគឺខ្លួនគាត់អត់ចូលទៅបំភ្លឺហើយសួរគាត់ថាមូលហេតុអីបានគាត់អត់ចូលលោកបញ្ជាក់ទៅព្រោះមេធាវីអញ្ចឹងរឿងហ្នឹងទៅមុខគាត់ដូចតែគាត់អត់ប្រកាសជាជំនួយអញ្ចឹងខ្ញុំទៅបញ្ជាក់មួយខាងទីក្រុមថែមទៀតប៉ុន្តែអ្វីដែលខ្ញុំគួរបានមានតែប៉ុណ្្នឹងទេទោះយ៉ាងណាលោកអ៊ុនឈិននិងលោកជាងសុធិរិននៅតែអះអាងថាពួកលោកមិនធ្លាប់បានទទួលដោយការកោះពីចក្រមស៊ើបសួរនោះទេ
ចំណែកមេធាវីការពារក្តីឲ្យអ្នកទាំងពីរគឺលោកសំចម្រើនអះអាងថាលោកធ្លាប់បានទទួលដីកាកោះហៅម្ដងគត់ប៉ុន្តែដោយសារពេលនោះលោកជាប់រវល់ការងារច្រើនទើបស្នើសុំលើកពេលលោកបញ្ជាក់ថាចាប់តាំងពីពេលនោះមកលោកនឹងកូនក្តីមិនដែលទទួលបានដីកាកោះហៅបំភ្លឺទៀតឡើយលោកសង្កត់ធ្ងន់ថាការអូសបន្លាយនីតិវិធីនេះធ្វើឲ្យប៉ះពាល់ដល់សិទ្ធិនិងផលប្រយោជន៍របស់កូនក្តីលោកដូចជាជាក់ដានទៅគុណប្តីណាមួយមានតពន់នឹងតេទីទីមានតពន់ផ្លូវចិត្តនឹងរែងអារម្មណ៍ផ្សេងផ្សេងហើយជាមួយគឺក៏បានគេថាគាត់នៅមិនទាន់អាចស្រាច់តើឬនឹងចប់នៅពេលណាគឺវាមានរែងចំណោះអារម្មណ៍ចំណោះអីផ្សេងផ្សេងមិនអាចស្រាច់ណាជាមើលខ្ញុំនឹងទៅផលិតមើលរែងឯកតាមទៅវិញតើតើសម្រាប់ការរយៈពេលប្រឡងនេះតឡាការមានស្ថានថ្មីអត់បើសិនជាស្ថានភាពនៅដដែលពីលើផុតទៅយើងដាក់ពាក្យថាសូមឲ្យរែងចប់ប្រកាន់អីយើងទៅតាមតេទីណាបាទលោកយើងសុធិរិនលើកឡើងថាប្រសិនបើតុលាការនៅតែព្យាយាមរកវិធីធ្វើយ៉ាងណាឲ្យពួកលោកបន្តជាប់ចោតនិងបាត់បង់សិទ្ធិសេរីភាពដោយគ្មានកំណត់នេះគឺបង្ហាញឲ្យឃើញថាតុលាការកំពុងយកពួកលោកធ្វើជាចំណាត់ខ្មាំងនយោបាយគាត់ថាដូចជាតុលាការយកពួកខ្ញុំនឹងធ្វើជាហើយចឹងសំណពររបស់ខ្ញុំនឹងសូមថាមេត្តាតុលាការនឹងជួយដោះស្រាយបញ្ហាយើងខ្ញុំនឹងក្នុងនាមខ្លួនឯងជាអ្នកកាន់វិជ្ជាជីវៈជាអ្នកស្វែងរកយុត្តិធម៌ការពារសេរីភាពរបស់ប្រជាពលរដ្ឋហើយដូច្នេះពួកខ្ញុំមិនមានកំហុសតុលាការគួរតែធ្វើការទៅតាមបែបវិជ្ជាជីវៈរបស់ខ្លួនកន្លងមកមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាពិនិត្យឃើញថាលោកអួនឈិននិងលោកយាងសុធិរិនបានទទួលរងនឹងការរំលោភបំពានជាច្រើនលើសិទ្ធិទទួលបានការជំនុំជម្រះដោយយុត្តិធម៌ព្រមទាំងការដកហូតសិទ្ធិសេរីភាពផងដែរអង្គការសិទ្ធិមនុស្សដដែលចាត់ទុកករណីនេះគឺជាឧទាហរណ៍មួយនៃការយាយីតាមប្រព័ន្ធតុលាការលើអ្នកសារព័ត៌មានឯករាជ្យនៅកម្ពុជានាយកប្រតិបត្តិសម្ព័ន្ធអ្នកសារព័ត៌មានកម្ពុជាហៅកាត់ថាខេមបូជាលោកណបវីមានប្រសាសន៍ថាការអូសបន្លាយនីតិវិធីលើសំណុំរឿងអតីតអ្នកយកព័ត៌មានវត្ថុអាស៊ីសេរីទាំងពីររូបនេះពិតជាបានប៉ះពាល់ដល់ពួកគាត់ធ្ងន់ធ្ងរព្រមទាំងនៅតែជាសញ្ញានៃការរឹតបន្តឹងនិងការបង្កើតរូបភាពភ័យខ្លាចដល់អ្នកសារព័ត៌មានដែលសរសេររឿងរសើបរសើបឬហ៊ានគុណចំណុចអវិជ្ជមានរបស់រដ្ឋាភិបាលវានឹងធ្វើឲ្យស្ថានភាពនៃកិច្ចការងាររបស់អ្នកសារព័ត៌មានហ្នឹងគឺនៅតែមិនអាចធ្វើការបានប្រកបដោយសេរីពេញលេញហើយនឹងដោយមិនមានការភ័យខ្លាចនោះទេខ្ញុំមានសំណូមពរសូមឲ្យតុលាការជំរុញទាំងម៉េចពន្លឿននីតិវិធីដែលអាចឈានទៅបញ្ចប់ករណីចំពោះពួកគាត់ដោយសារតែយើងដឹងហើយថាពួកគាត់ទាំងពីរនាក់គឺគ្រាន់តែបានបំពេញជាជីវៈជាអ្នកសារព័ត៌មានហើយមិនគួរដោយសារតែមូលហេតុរឿងតាក់ទងវិបត្តិនយោបាយដែលអាចធ្វើឲ្យពួកគាត់ហ្នឹងក្រុមនៅការចាត់ប្រកាន់ផ្សេងផ្សេងនោះទេក្រុមអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិរួមទាំងទីភ្នាក់ងាររបស់អង្គការសហប្រជាជាតិផងសុទ្ធតែវាយតម្លៃថាសំណុំរឿងព្រហ្មទណ្ឌប្រឆាំងនឹងអតីតអ្នកយកព័ត៌មានវត្ថុអាស៊ីសេរីទាំងពីររូបធ្វើឡើងដោយមិនត្រឹមត្រូវនិងផ្ទុយពីគោលការណ៍ច្បាប់ចំណែកអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch បានវាយតម្លៃថាលោកអួនឈិននិងលោកយាងសុធិរិនគឺជាជនរងគ្រោះនៃការវាយបង្ក្រាបឥតស្រាកស្រានរបស់លោកហ៊ុនសែនលើសារព័ត៌មានឯករាជ្យនិងសេរីភាពបញ្ចេញមតិនៅកម្ពុជាសង្គមស៊ីវិលជាតិនិងអន្តរជាតិតែងស្នើយ៉ាងទទូចដល់តុលាការឲ្យទម្លាក់ចោលបទចោទប្រកាន់និងផ្ដល់សេរីភាពពេញលេញដល់អ្នកទាំងពីរឡើងវិញព្រមទាំងបញ្ឈប់ការបង្ក្រាបលើសេរីភាពសារព័ត៌មានតទៅទៀតចូលនៅនាងកញ្ញាជាទីមេត្រីនាងខ្ញុំមានសេចក្តីរីករាយសូមជម្រាបជូនលោកនាងថាចាប់ពីពេលនេះតទៅយើងនឹងចាប់ផ្ដើមផ្សាយចេញពីបន្ទប់ផ្សាយនៃទីស្ដីការធំរបស់អាស៊ីសេរីជាបណ្ដើរបណ្ដើរវិញយើងវិលត្រឡប់ចូលការិយាល័យវិញនេះជាដំណាក់កាលដំណាក់កាលនេះដំណាក់កាលដំបូងយើងចាប់ផ្ដើមផ្សាយ3ថ្ងៃពីបន្ទប់ផ្សាយនៃការិយាល័យកណ្ដាលឯ4ថ្ងៃទៀតយើងនឹងនៅតែរក្សាការផ្សាយពីផ្ទះរៀងៗខ្លួនសិនប្រសិនបើស្ថានភាពជំងឺឆ្លងសកលនេះកាន់តែធូរស្រាលយើងនឹងបង្កើនការផ្សាយពីបន្ទប់ផ្សាយនៃការិយាល័យកណ្ដាលឲ្យបានកាន់តែច្រើនចា៎យើងបានរងចាំឱកាសជួបជុំគ្នាធ្វើការឡើងវិញនេះអស់រយៈពេលជិត2ឆ្នាំហើយហើយយើងសង្ឃឹមថាការបានធ្វើការដោយផ្ទាល់ជាមួយគ្នាឡើងវិញនេះនឹងផ្ដល់ឲ្យយើងខ្ញុំមានលទ្ធភាពងាយសហការគ្នាស្វែងរកព័ត៌មាននិងបង្កើនគុណភាពនៃការផ្សាយរបស់យើងជូនលោកអ្នកនាងកញ្ញាថែមទៀតចាឆ្លៀតឱកាសនេះនាងខ្ញុំសូមថ្លែងអំណរគុណដល់លោកអ្នកនាងកញ្ញាទាំងអស់ដែលបានចូលរួមដំណើរជាមួយយើងគ្រប់កាលៈទេសៈចាសូមអរគុណចូលរនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីអាជីវករលក់ដូរចំនួន74គ្រួសាររស់នៅក្រុងកែបបានលើកគ្នាតវ៉ាជាបន្តបន្ទាប់ដើម្បីទាមទារឲ្យអាជ្ញាធរខេត្តនេះ
កាយដីចេញពីតំបន់ឆ្នេរជ្រោយដងដែលរដ្ឋបាលខេត្តបានអនុវត្តគម្រោងចាក់ដីលុបសមុទ្រកន្លងមកនេះអ្នកភូមិថាមកទល់ពេលនេះពួកគេមិនទាន់ទទួលបានដំណោះស្រាយនៅឡើយហើយការលុបឆ្នេរសមុទ្រកន្លងមកនេះបានធ្វើឲ្យប៉ះពាល់ដល់ការលក់ដូររបស់ពួកគាត់ដែលនាំឲ្យជីវភាពរបស់ពួកគាត់កាន់តែធ្លាក់ចុះដុនដាបចាលោកសេចក្តីបណ្ឌិតមានសេចក្តីរាយការណ៍អំពីរឿងនេះអាជីវករជិត100គ្រួសារជាអ្នកលក់ដូរនៅចំណុចឆ្នេរជ្រួយដូងក្រុងកែបទាមទារយ៉ាងទទូចដល់អាជ្ញាធរឲ្យកាយដីចេញពីគម្រោងអភិវឌ្ឍនិងចាក់ខ្សាច់បំពេញនៅចំណុចឆ្នេរជ្រួយដូងវិញដើម្បីកែប្រែសោភ័ណភាពអាចឲ្យពួកគាត់មានឱកាសប្រកបរបររកប្រាក់ចំណូលសម្រាប់ចិញ្ចឹមគ្រួសារនិងដោះស្រាយបំណុលធនាគារពួកគេចាត់ទុកទង្វើរបស់រដ្ឋបាលខេត្តកែបដែលអនុវត្តគម្រោងលុបឆ្នេរសមុទ្រកន្លងមកនេះថាមិនមានតម្លាភាពនិងកំពុងបំបិតឆ្នាំងបាយរបស់ប្រជាពលរដ្ឋដែលធ្លាប់អាស្រ័យផលជាង3ទសវត្សរ៍មកហើយក្រុមអាជីវករអះអាងថាការដោះស្រាយរបស់អាជ្ញាធរខេត្តកែបមិនមានការទទួលខុសត្រូវចំពោះប្រជាពលរដ្ឋឡើយដោយអាជ្ញាធរមូលដ្ឋានពន្យល់ប្រោសសំខាន់តែទៅលើការអភិវឌ្ឍគម្រោងនេះធ្វើយ៉ាងណាសម្រេចឲ្យបានឆាប់បំផុតចំណែកបញ្ហាជីវភាពរបស់ប្រជាពលរដ្ឋកំពុងរងទុក្ខវេទនាពីការអភិវឌ្ឍមួយនេះអាជ្ញាធរមិនបានរកដំណោះស្រាយជូនពួកគាត់ឡើយអាជីវករម្នាក់នៅចំណុចឆ្នេរជ្រួយដូងថ្លែងសុំមិនបញ្ចេញឈ្មោះប្រាប់ពទុអាស៊ីសេរីកាលពីថ្ងៃទី12វិច្ឆិកាថាអាជីវករទាំងអស់បានរួមគ្នាផ្តិតមេដៃនិងដាក់ញត្តិជាបន្តបន្ទាប់ដើម្បីស្នើដល់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យជួយដោះស្រាយបញ្ហានេះនិងជំរុញឲ្យអាជ្ញាធរកាយដីចេញពីតំបន់ឆ្នេរនោះវិញអាជីវកររូបនេះបញ្ជាក់ទៀតថាការអនុវត្តគម្រោងលុបសមុទ្រកន្លងមកនេះអាជ្ញាធរខេត្តកែបមិនបានកោះហៅអាជីវករទាំង74គ្រួសារដើម្បីដោះស្រាយបញ្ហាសេដ្ឋកិច្ចគ្រួសារឲ្យពួកគេទទួលបានដំណោះស្រាយសមរម្យឡើយខ្ញុំពាវនាវអំដាច់ហ៊ុនសែនឲ្យជួយដល់កូនចៅសម្ដេចអើយសោកខេងឲ្យជួយកូនចៅបើមិនជួយចឹងដាច់ចោលហើយសនីគាពាក់រង្វាន់ក៏ឡើយចៃលុយគេមកបង់សនីគាទៅហွာដងគេមកអង្គុយគេបានទឹកសមុទ្របានអីចឹងឡើយនេះវាមានឆ្នេរមួយទឹកមួយអីដល់ពេលឥឡូវវាអត់មានឆ្នេរមួយទឹកមួយអីកើតអីចឹងគេថាគេសុខចិត្តអង្គុយនៅផ្ទះគេមិនស្រួលជាងព្រោះមកលេងសមុទ្រគេត្រូវការមកចិត្តសមុទ្រចឹងក្រោមរូបភាពអភិវឌ្ឍឆ្នេរសមុទ្រនេះប្រជាពលរដ្ឋក្រុងកែបនិងអាជីវករទាំង74គ្រួសាររិះគន់អាជ្ញាធរខេត្តនេះថាកំពុងបំផ្លិចបំផ្លាញភូកទ្រព្យធនធានធម្មជាតិក្នុងនោះមានព្រៃឈើត្រូវបានដួលរលំភ្នំអូសៀនក៏រលាយតំបន់ឆ្នេរដែលធ្លាប់មានភ្ញៀវទេសចរជាតិនិងអន្តរជាតិមកមុជទឹកលំហែកាយក៏បានប្រែក្លាយជាដីគោកលើសពីនេះអាជីវករទាំងអស់ព្រួយចិត្តថាតំបន់ឆ្នេរជ្រួយដងនឹងអាចប្រែក្លាយជាតំបន់អាគារអ្នកមានអំណាចនិងក្រុមហ៊ុនចិនដូចនៅក្រុងព្រះសីហនុដែរស្របពេលដែលការអនុវត្តគម្រោងនេះមិនទាន់មានធ្វើអនុប្រយោគហើយអាជ្ញាធរមូលដ្ឋាននៅតែព្យាយាមបិទបាំងព័ត៌មាននេះជាងនេះទៅទៀតអាជីវករទាំង74គ្រួសារបរំថានឹងត្រូវបានអាជ្ញាធរបណ្ដេញពួកគេលែងឲ្យប្រកបរបរក្រោមលេះយកឆ្នេរនេះដើម្បីអភិវឌ្ឍនៅខេត្តកែបនេះរឿងច្រើនណាស់គាត់អភិវឌ្ឍបានអីខ្លះដែលឲ្យប្រជាជនពេញចិត្តមានតែមកចាក់នេះចាក់កន្លែងនេះគឺឆ្នេរភ្ញៀវមកមួយទឹកលេងកំសាន្តឥឡូវលុបបំបត្តិឆ្នេរនឹងបាត់ហើយភ្នំក៏អស់ភ្នំវល់ខ្ទេចទីអស់ផ្លូវខ្នល់កស៊ូឡើងរលួយវល់អស់ហើយគិតមើលហើយហ្នឹងមានអភិវឌ្ឍអីមិនចឹងហ្នឹងនឹងអភិវឌ្ឍទៀតហើយក៏បំផ្លាញទៀតខ្ញុំឆ្ងល់ហ្នឹងគាត់អភិវឌ្ឍយូរយូរទៅបាត់ឆ្នេរអស់ហើយឆ្នេរសមុទ្រមានតែ2ទេបាត់ឆ្នេរសមុទ្រយើងអស់ហើយក្មេងចំនួនក្រោយអត់ស្គាល់ទេបាត់សមុទ្រអស់ហើយលីងបាត់ហ្មងអត់ស្គាល់ថាឆ្នេរជួយដងនឹងទ្រៀបមិនទេរដ្ឋបាលខេត្តកែបបានប្រកាសក្នុងគេហទំព័រផ្លូវការរបស់ខ្លួនកន្លងទៅថាគម្រោងពង្រីកឆ្នេរនេះមានគោលបំណងពង្រីកតំបន់កំសាន្តពង្រីកសក្តានុពលហើយអាជ្ញាធរពុំបានធ្វើការរុះរើតូបលក់ដូររបស់អាជីវករដែលប្រកបអាជីវកម្មនៅតំបន់នេះឡើយប៉ុន្តែរដ្ឋបាលខេត្តកែបបញ្ជាក់ថាប្រសិនបើមានគម្រោងអភិវឌ្ឍជាបន្តបន្ទាប់ទៅថ្ងៃអនាគតអាជីវករទាំងអស់នឹងត្រូវរុះរើកន្លែងប្រកបអាជីវកម្មដោយគ្មានការតវ៉ាវិទ្យុអស៊ីសេរីបានព្យាយាមតាក់ទងសុំការបកស្រាយលម្អិតជុំវិញរឿងនេះពីអភិបាលខេត្តកែបលោកសោមពិសិដ្ឋនិងអ្នកនាំពាក្យក្រសួងបរិស្ថានលោកនេតភត្រាក៏ប៉ុន្តែទ្រស័ព្ទហៅចូលច្រើនដងតែគ្មានអ្នកទទួលនៅថ្ងៃទី12ខែវិច្ឆិកាប៉ុន្តែអភិបាលខេត្តកែបលោកសោមពិសិដ្ឋថ្លែងប្រាប់ប្រជាពលរដ្ឋនៅចំពោះមុខកាលពីថ្ងៃទី25ខែតុលាថាគម្រោងអភិវឌ្ឍន៍នេះមិនបានវិនិយោគឲ្យក្រុមហ៊ុនណាឡើយហើយរដ្ឋបាលខេត្តនឹងចាក់ខ្សាច់បន្ថែមនៅទីតាំងអភិវឌ្ឍន៍នោះ
លោកស្នើសុំឲ្យអាជីវករទាំងអស់លះបង់ផលប្រយោជន៍ដើម្បីចូលរួមនៅក្នុងការអភិវឌ្ឍលុបសមុទ្រនេះដើម្បីជាប្រយោជន៍សាធារណៈឥឡូវយើងរង់ចាំចំណុចណាមួយដែលលះបង់ទាំងអស់គ្នាដើម្បីប្រយោជន៍សាធារណៈចាំបន្តិចទៅនឹងមានស្អាតហើយកន្លែងហ្នឹងបាទនឹងស្អាតហើយមានកន្លែងចតឡានមានកន្លែងអីសម្រាប់ស្រួលរត់លេងឯកន្លែងនេះគឺចំណេញបងប្អូនទេហើយអ្នកអាស្រ័យផលគឺនៅកន្លែងហ្នឹងទេតំណាងអាជីវករលោកស្រីគុណធឿនច្រានចោលចំពោះការលើកឡើងរបស់អភិបាលខេត្តរូបនេះលោកស្រីទៀមទាអញ្ញាធមមូលដ្ឋានកាយដីចេញពីចំណុចឆ្នេរជ្រួយដងដោយមានការចាក់ដីខ្សាច់សម្រាប់ឲ្យភ្ញៀវទេសចរអាចមកលំហែកាយនិងកែប្រែសោភ័ណភាពនៅតំបន់ឆ្នេរឲ្យបានស្រស់ស្អាតដូចដើមដើម្បីឲ្យក្រុមអាជីវករទាំងអស់អាចរកប្រាក់ចំណូលចិញ្ចឹមគ្រួសារដូចពេលកន្លងទៅដំណោះស្រាយនេះអត់តាន់សមស្របនៅឡើយព្រោះពួកខ្ញុំចង់បានថាតោពួកខ្ញុំនឹងនៅទីតាំងកន្លែងដដែលនឹងសំសាងសង់ឲ្យស្អាតឲ្យមានសោភ័ណភាពនិងដើម្បីតេទៀងភ្ញៀវទេសចរជាតិអន្តរជាតិហើយទី2ខ្ញុំចង់បានថាកន្លែងនឹងឲ្យតែដីនិងបំពេញចាក់ខ្សាច់ឲ្យមានទឹកឡើងមកបានពួកខ្ញុំលក់បានអញ្ចឹងណាឥឡូវពួកខ្ញុំលក់អត់បានទេកំណត់ហេតុរដ្ឋបាលខេត្តបង្ហាញថាគម្រោងអភិវឌ្ឍនេះมันអាចបញ្ឈប់បាននោះទេព្រោះគម្រោងនេះបានលើកនៅក្នុងកម្មវិធីវិនិយោគ3ឆ្នាំដើម្បីអភិវឌ្ឍគម្រោងជាជំហានដោយមានការឯកភាពពីថ្នាក់ជាតិរួចហើយក្នុងខ្លឹមសារកំណត់ហេតុនោះអភិបាលរងខេត្តកែបលោកអុកថាបញ្ជាក់ថាការអភិវឌ្ឍនេះជាគម្រោងរបស់រដ្ឋហើយមានក្រុមហ៊ុនជាអ្នកដេញថ្លៃនិងទទួលកិច្ចសន្យាដើម្បីធានាការអនុវត្តគម្រោងឲ្យរដ្ឋបាលខេត្តជុំវិញរឿងនេះមន្ត្រីអង្គការសង្គមស៊ីវិលនៅតែមានមន្ទិលជាច្រើននឹងព្រួយបារម្ភពីគម្រោងអភិវឌ្ឍនេះថាអាចប្រែក្លាយជាតំបន់រមណីយដ្ឋានមានអគារវិនិយោគក្តោបក្តាប់ដោយក្រុមបុគ្គលអ្នកមានលុយមានអំណាចនិងក្រុមហ៊ុនចិននៅថ្ងៃអនាគតខណៈអាជ្ញាធរមូលដ្ឋានមិនទាន់មានដំណោះស្រាយសមស្របជូនប្រជាពលរដ្ឋដែលកំពុងជួបទុក្ខកង្វល់នៅឡើយប្រធានសមាគមប្រជាធិបតេយ្យឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធហៅកាត់ថា IDEA លោកវ៉ាន់ពៅយល់ថាការតវ៉ារបស់អាជីវករគឺជារឿងត្រឹមត្រូវព្រោះអំឡុងការបើកប្រទេសឡើងវិញអាជីវករត្រូវការកន្លែងប្រកបរបរដើម្បីស្ដារសេដ្ឋកិច្ចដែលរងគ្រោះព្រោះជំងឺរាតត្បាតជាសកល COVID-19 លោកបន្តថារដ្ឋមានតួនាទីក្នុងការលើកកម្ពស់សេដ្ឋកិច្ចនិងសម្រួលកន្លែងលក់ដូរជូនដល់ប្រជាពលរដ្ឋដូច្នេះលោកជំរុញដល់អាជ្ញាធរមូលដ្ឋានពិចារណាពីគម្រោងអភិវឌ្ឍនេះដើម្បីធានាថាពួកគេមិនទទួលរងផលប៉ះពាល់បន្ថែមទៀតការតវ៉ាខ្ញុំគិតថាវាជារឿងត្រឹមត្រូវដែលអាជីវករគាត់ត្រូវការរស់គាត់ត្រូវការកន្លែងគាត់លក់ដូរសមរម្យតែអ្នកណាគេអភិវឌ្ឍហើយធ្វើឲ្យវិជីវរដ្ឋបាត់បង់ការងារបាត់បង់មុខរបរអញ្ចឹងទេអាហ្នឹងការអភិវឌ្ឍបែបហ្នឹងគឺគេហៅថាការអភិវឌ្ឍឬក៏ជាការរៀបចំស្ដាប់ធ្នាប់ដូចជាការជួយគាត់ត្រូវអញ្ចឹងបើសិនគិតតាមទូរទស្សន៍អាជ្ញាធររដ្ឋធ្វើអ្វីក៏ដោយគឺត្រូវតែទទួលគាត់ត្រូវចំពោះវិជីវរដ្ឋជាមួយគ្នានេះដែរអ្នកសម្របសម្រួលសមាគមអាត6ប្រចាំខេត្តកែបលោកយុនផូលីសង្កេតឃើញថាការចាក់ដីលុបសមុទ្រកន្លងមកនេះអាចនឹងមានការសាងសង់ខ្ចោះនិងរមណីយដ្ឋានបន្ថែមទៀតដែលធ្វើឲ្យប្រជាពលរដ្ឋមានការតវ៉ានិងព្រួយបារម្ភខ្លាចបាត់បង់កន្លែងធ្លាប់អាស្រ័យផលលោកសង្កត់ធ្ងន់ថាប្រសិនបើនៅថ្ងៃខាងមុខមានការអភិវឌ្ឍគម្រោងជាបន្តបន្ទាប់ទៀតអាជ្ញាធរត្រូវតែទទួលខុសត្រូវលើប្រជាពលរដ្ឋធ្វើយ៉ាងណាអាចឲ្យពួកគេរកចំណូលបានពីសេវាកម្មបម្រើភ្ញៀវទេសចរនេះលើសពីនេះលោកជំរុញដល់អាជ្ញាធរមូលដ្ឋានត្រូវតែជួបពិភាក្សាជាមួយនឹងប្រជាពលរដ្ឋនិងបង្ហាញរបាយការណ៍ពាក់ព័ន្ធប្រកបដោយតម្លាភាពដោយធានាថាគ្មានការខុបខិតប្រព្រឹត្តអំពើពុករលួយថាអាជ្ញាធរខេត្តលោកគួរតែហៅបងប្អូនអាជីវករអស់ប្រជុំពីហេតុផលនិងផលប៉ះពាល់ណាមួយណាតែតនការអាចប្រកាសអភិវឌ្ឍការបង្រីកនឹងតើតើបង្រីកធ្វើស្អីណាឲ្យប្រជាពលរដ្ឋលោកដឹងពីផែនការនៃការអភិវឌ្ឍនឹងតើឥឡូវកន្លែងនេះត្រូវធ្វើសួនច្បារកន្លែងត្រូវធ្វើកន្លែងតាក់ទាញភ្ញៀវទេសចរកន្លែងបាញ់ទឹកបាញ់អីសពអាយ៉ាងឧទាហរណ៍អញ្ចឹងអាចឹងអាតម្លាភាពនឹងគួរឲ្យប្រជាពលរដ្ឋលោកបានដឹងហើយបើមិនជាលោកបានដឹងហើយវាអស់ចិត្តហើយខ្ញុំជឿថារូបគេរូបខ្ញុំបើមិនបានបង្ហាញពីហេតុផលពីការអភិវឌ្ឍជាជែងនៅតែមានមន្ទិលច្បាប់ស្ដីពីការគ្រប់គ្រងប្រើប្រាស់និងការចាត់ចែងលើទ្រព្យសម្បត្តិរដ្ឋមាត្រា5ចែងថាទ្រព្យសម្បត្តិរបស់រដ្ឋដែលកើតមានពីធម្មជាតិមានជាអាចឆ្នេរសមុទ្របឹងព្រៃឈើទន្លេកោះរ៉ែភ្នំស្ថិតនៅក្រោមអធិបតេយ្យភាពនៃព្រះរាជាណាចក្រកម្ពុជាទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋមកជាទ្រព្យសម្បត្តិឯកជនរបស់រដ្ឋមាត្រា27ចែងថាលក្ខខណ្ឌនៃការប្រើប្រាស់របស់រដ្ឋត្រូវតែបម្រើផលប្រយោជន៍សាធារណៈនិងមានការធ្វើអនុប្រយោគកំណត់ដោយអនុក្រឹត្យ
មានចុះហត្ថលេខាដោយនាយករដ្ឋមន្ត្រីខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចូលរនាងកញ្ញាប្រិមមអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងមកនេះបានឈានមកដល់ទីបញ្ចប់ហើយចា៎នាងខ្ញុំសូមអរគុណលោកនាងដែលបានតាមដានការផ្សាយរបស់យើងតាំងពីដើមរហូតដល់ចប់សូមជូនពរដល់លោកនាងកញ្ញាទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយចា៎សម្រាប់ពេលនេះនាងខ្ញុំខែសុនងព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលា